ាយើងចិត្តកាត់វាឡើងចាស់ចាស់ក្រោមទៅអានេះវាឡើងលើណាយើងហើយឡើងលើទៀតឡើងលើអញ្ចឹងឡើងលើទៀតហើយសម្រាប់អមនេះយើងឲ្យយើងចេះកាត់វាឡើងទៅទៀតញ៉ាំចាស់ក្រោមទៅវាស្មេញវាវាឡើងលើចេះវាឡើងលើចេះហើយបើយើងរកមានទៅលើវិញវានឹងមានវាចាស់ក្រោមអានេះគេពេញទៅទៅឲ្យវារោមសិនហើយអមនេះប្រាំងyeah